អូសអូសទូរស័ព្ទសុកសុកក៏ផ្ទុះវីដេអូខ្លួនឯងពីមុនពីមុនឡើងមកឲ្យខ្លួនឯងឃើញគិតសពសពទៅការធ្វើវីដេអូពីកាលមុនមកដល់ឥឡូវបងប្អូនហើយខុសគ្នាឆ្ងាយមែនតើត្រឡប់ចូលទៅមើលវីដេអូខ្លួនឯងពីកាលមុនសារដើមឡើងវិញមានអារម្មណ៍ថាពីមុនមករៀងដូចឆ្កងខ្លាំងណាទៅទាំងដលងមូលហ្មងអត់មានក្បាលមានកតុយអីទេបើការនិយាយវិញផងរដាក់រដប់រដាក់ដប់ហើយបើសិនជាវីដេអូវិញនិយាយពីថាញាប់តបាញ់ដូចម៉ាស៊ីនដេហ្មងកាលហ្នឹងខ្ញុំចាប់ផ្ដើមធ្វើវីដេអូដំបងដំបងហ្នឹងវីដេអូរបស់ខ្ញុំគឺអត់សូវមានវែងទេភាគច្រើនណាអស់វែងបំផុតគឺត្រឹម40វិនាទីអីហ្នឹងអស់វែងហើយហើយវីដេអូកាលហ្នឹងអត់សូវមានវគ្គមានឃ្លាហ្មងទេអត់ចេះចាប់យកចំណុចណាសំខាន់កាត់យកចំណុចណាសំខាន់អីទេថតហើយមិនគឺដាក់ទៅតឹងចឹងហ្មងប៉ុន្តែវីដេអូកាលមុនមុនហ្នឹងក៏ផ្ទុះដែរបងប្អូនមិនថាផុសទៅអត់មានអ្នកមើលទេ view ក៏ច្រើនច្រើនដែរអរគុណបងបងមែនតើដែលគាត់ចូលមើលវីដេអូខ្ញុំហើយទៅសារពួកគាត់ដែរចេះត្រមើលវីដេអូរបស់ខ្ញុំពួកដោយសារខ្ញុំត្រឡប់ទៅមើលវីដេអូខ្លួនឯងពីមុនវិញខ្ញុំមានអារម្មណ៍ថាមើលទៅឆ្កងមែនតើប៉ុន្តែបើសិនចូលមើល comment វិញសបូ comment បងបងគាត់ comment លើកទឹកចិត្តច្រើនមែនតើនិយាយរួមទៅការចាប់ផ្ដើមនិយាយទៅមិនថាយើងធ្វើអីមួយទេវាអត់ស្រួលដោយការគិតរបស់យើងទេតើយើងចាប់ផ្ដើមផ្ទាល់ខ្លួនឯងធ្វើផ្ទាល់ខ្លួនឯងទើបយើងដឹងថាអ្វីដែលយើងធ្វើហ្នឹងវាពិបាកឬក៏ស្រួលមានតែការអនុវត្តផ្ទាល់ទេទើបដឹងកាលដែលមិនទាន់ចាប់ផ្ដើមដាក់ដៃធ្វើវីដេអូនេះមើលទៅគេមានអារម្មណ៍ថាស្រួលដល់ហើយអាហ្នឹងគ្រាន់តែជាការគិតទេប៉ុន្តែបើពេលយើងធ្វើខ្លួនឯងវិញគឺវាផ្ទុយស្រឡះមកដល់ឥឡូវហ្នឹងក៏មិនមែនថាខ្ញុំនឹងជំនាញអីដែរគ្រាន់ថាវីដេអូរៀងគ្រាន់មានដឹងក្បាលដឹងកតុយខ្លះវាទំនងមើលគ្រាន់បើជាងមុនច្រើនដែរបើយកទៅប្រៀបនឹងពីមុនវិញគឺខ្ញុំថាប្លែកបានច្រើនណាបងប្អូនអើយមើលវីដេអូខ្លួនឯងពីមុនណាឡើងវិលមុខប៉ុន្តែឥឡូវអត់អីទេរៀងស្រួល។